Hello ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមកធ្វើ scrub បល័យទៀតហើយនេះបងប្អូនទៅតែធ្វើឲ្យថ្មីថ្មីណាបងប្អូនធ្វើទាំងយប់ហ្មងនេះ បាទបងប្អូនទាំងគ្នានេះគឺជាផលិតផលកូនខ្មែរសុទ្ធ100%តែម្ដងបាទហើយនេះអ៊ំខ្ញុំក៏ធ្វើផ្ទាល់ដៃហើយខ្ញុំជួយផលលក់ឲ្យគាត់ទាំងនៅក្នុង page និង YouTube ផងដែរបាទ ចេញពីសាលាថ្ងៃល្ងាចហើយអញ្ចឹងទ្រាំតែរៀបចំគ្រឿងក្រៅអីហើយយប់មុំបងប្អូនត្រូវការកំងអីអាចតាក់ទងបាន scrub ខ្ញុំធ្វើថ្មីថ្មីហ្មងណាបងប្អូនអត់ធ្វើទុកយូរទេហើយបងប្អូនមើលសាច់ scrub ឯងសាច់ឡើងម៉ត់ឡើងតុនល្មើយបងប្អូនយកទៅ scrub លើស្បែកធានាថាស្បែកឡើងម៉ត់ឈឹងហ្មងតម្លៃសមរម្យហើយបងប្អូនបងប្អូនចង់ប្រើអីអាចតាក់ទងមកបាន តាម chat ក៏បានតាមអឺ chat Facebook ក៏បានតាម page ក៏បានដែរបងប្អូន កំពុងតែរៀបចំច្រកណាបងប្អូននេះធ្វើឡើងកន្លះម៉ាងធំធ្ងន់ណាស់ណាបងប្អូន ដឹងប៉ុន្មានគីឡូឯនេះលើកអត់រួចទេអានេះបងគាត់លើកមកឲ្យដាក់ក្នុងទុកច្រកក្លិនឈ្ងុយណាបងប្អូន scrub បល័យ scrub ទៅស្រួលខ្លួនហ្មងបងប្អូនដែលមានបញ្ហាចុករយឆ្អឹងឆ្អែងអីណា scrub អាហ្នឹងទៅនិយាយពីធូរស្លាស់ខ្លួនណាណាបងប្អូនហើយ scrub ខ្ញុំឡើងសាច់ឡើងម៉ត់ខៃហ្មងបងប្អូន scrub ទៅអត់កាត់ស្បែកអត់រោលអត់លមាស់អីទេបងប្អូនណាដែល scrub អឺធ្លាប់ទិញ scrub គេរោលលមាស់ស្បែកអីសាកមកប្រើ scrub ខ្ញុំម្ដងនេះខ្ញុំធានាឲ្យអត់រោលអត់លមាស់ស្បែកទេបងប្អូន scrub ហើយចង់ scrub ទៀតប្រើជាប្រចាំថ្ងៃក៏បានដែរបងប្អូនកាន់តែប្រើកាន់តែអែមហ្មងចាអរគុណបងប្អូនទាំងអស់គ្នា បាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលចង់បានអាចទំនាក់ទំនងមកខាងយើងខ្ញុំបានបងប្អូនបាទមានទាំង page មានទាំង YouTube ឈ្មោះដូចគ្នាបងប្អូនបងប្អូនទាក់ទងតាមរយៈ page ឬក៏ chat តាមលេខ Telegram នឹងក៏បានដែរបងប្អូនបាទធានាថា page អាចទុកចិត្តបាន101%តែម្ដងបងប្អូនទាំងអស់គ្នាហ្នឹងហើយបងប្អូនបាទឥឡូវបាទបងប្អូនដែលមានចំណាប់អារម្មណ៍ចង់ស្គាល់ចង់ទទួលបានផលិតផលខ្មែរបងប្អូនអាចតាមដាន page មួយនេះក៏បានដែរបងប្អូនបាទនឹងមានផលិតផលតទៅមុខទៀតនឹងមានផលិតផលខ្មែរកាន់តែច្រើនឡើងបងប្អូនបាទឥឡូវនេះយើងមានដូចជាមានបងប្អូនដែលចង់មើលអីវ៉ាន់បន្ថែមទៀតអាចចូលមកក្នុង page ឬក៏ជាវក្នុង YouTube នឹងក៏បានដែរបងប្អូននិយាយទៅអីវ៉ាន់អីវ៉ាន់ដូចនៅក្នុងរូបនឹងចឹងបងប្អូនបាទចឹងអរគុណច្រើនជម្រាបលាបងប្អូនទាំងអស់គ្នាបាទ។